ម្ដងម្ដងផងអត់យាយតើខ្ញុំធ្វើមិនទៅចាំខ្ញុំម្ចាស់ចាត់ចែងរៀបចំថ្វាយព្រះមេតែព្រះស្វាមីខ្ញុំមិននៅមិនអីទេខ្ញុំម្ចាស់ថ្វាយជីវិតធានាចំពោះព្រះរាជាអរគុណហើយអត់យាយអូយអូយបងត្រូវតែទ្រាំផឹកបន្ថែមទៀតអូយណាអូនបុកថ្នាំមកបងផឹករៀកឡើងពេញមួយយប់ទៅហើយឥឡូវផឹកទៀតហើយបងត្រូវតែទ្រាំផឹកបន្តទៀតដើម្បីអនាគតគ្រួសារយើងរុងរឿងបងធ្វើតាមអូនតែទាំងអស់នឹងផឹកក៏ផឹកដែរផឹកទៅផឹកទៅផឹកទៅអូយចានៃក្មួយឯងបន្តិចទៀតមានឋានៈខ្ពស់ខ្ពស់ហើយអូយខ្ញុំអរណាស់អ៊ំខ្ញុំកំពុងតែសម័យជាយូរណាស់មកហើយអើអាស្អីមិនទាន់ឡាប់ទេក្បួនដង្ហែមកដល់ឥឡូវហើយខ្ញុំកំពុងតែសម្រាប់មកសម្រាប់សម្រាប់ទៅ ចាំឡើងចាំឡើងហើយហេតុអីខ្ញុំកើតមកមកបណ្ដោយមីមរណៈគ្មានណាទៅម៉ែណែមនុស្សយើងណាវាមានសំណាងខុសគ្នាណាអ្នកខ្ទេណាពួកហងឯងរាល់គ្នានេះប្រខំគ្នាដូចឆ្កែចឹងឯងមកហើយរៀបរកឲ្យបានត្រឹមត្រូវចានឹកហើយក្បួននឹងហែមកច្រើនណាស់អូយក្បួនធំណាស់អ៊ំម៉ែអានឹងគេហៅស្អីគេហើយអានឹងគេហៅប្រពន្ធស្ដេចអើចឹងពយ៉ាឡាពយ៉ាអូយមើលគេស្គាល់យើងអត់ណោណោសង្ហាណោជំរាបសួរអូនៅស្អាតស្រស់ស្អាតណាស់ថ្វាយបង្គំម្ចាស់កូនអ្នកមីងហើយព្រលឹងម៉ែម្ដាយនឹកកូនស្ទើលេះលួយថ្លើមប្រមាត់អស់ហើយកូនម៉ែមិនអាចអធិប្បាយបានទេវាមានទំហំធំជាងមេឃធំជាងដីទៅទៀតណាកូនមីងខ្ញុំសុំទៅមកលោកពុកបន្តិចចាចាអូយមិនបានទេមិនបានទេលោកពុកគាត់ឈឺធ្ងន់ប៉ុន្តែម្ចាស់កូនយាងទៅអង្គឯងបានហើយព្រោះជំងឺលោកឪពុកនឹងមានដំណំមិនឲ្យមនុស្សដទៃច្រើនកកចូលទៅបានទេប៉ុន្តែមិនអីទេយាយអូនាំអ្នកក្បួនទៅចាំនៅខាងក្រៅចុះចាចាទៅចាំខាងក្រៅសិនទៅអូយចាចាសូមគោរពអញ្ជើញម៉ែអទៅចាំខាងក្រៅសិនចាម្ចាស់កូនស្ដេចយាងឈប់ទៅមិនបានទេមិនអីទេលោកស្ដេចយាងយាងម្ចាស់កូនម្ចាស់កូនយាងលោកពុកម្ចាស់កូនលោកពុកណាសម្រានលក់ហើយកុំរំខានគាត់អីម្ចាស់កូនមកពីឆ្ងាយនឿយប្រកាយហើយខ្លះនិយាយបំពាក់ទៅងូតទឹកទៅឲ្យត្រជាក់ប្រកាយណាណាម្ចាស់កូនណាណាងូតទឹកឲ្យត្រជាក់ប្រកាយចាអ្នកមីងណាទៅម្ចាស់កូនស្ដេចយាងយាងទៅម្ចាស់កូនយាងយាងអូយម្ចាស់កូនស្ដេចយាង អ រួចនឹងខ្ញុំនឹងវាទៅណាទៅហ៎អឺនេះខ្ញុំអីរួចនឹងឯងទៅមកពីណាហ៎ណែអញណាអាឡៃតង្ហែព្រះមហេសីណែឲ្យអញនឹងកាន់កត្រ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 កអញ្ចឹងទៅអីណែយកទៅម៉ែអអាឡៃតាវងវែងជាមួយទេសភាពណែវាលស្រុកស្រែម៉ែអអូយក្រែងនឹងឯងនឹងមកពីស្រុកស្រែដែរធ្វើមើលមិនដែរស្រុកអេវិញទេសភាពស្រុកស្រែអញ្ចឹងតោះតោះតោះមកគ្នាទៅទៅឆាប់ចូលទៅនេះសំលីទៅទៅអូយយូអីក៏ជួព្រះកមហេសីក្រចុះមកម្លេះណូក៏ទ្រាំតិចសិនអូយចុះយូអីយូម៉ែមរណៈមេដាអើយណែមរណៈមេដាស្អីហើយចុះហៅអីវិញទៅហៅព្រះមហេសីអូលោកហើយស្អាតស្អាតម្លេះអូធ្លាប់ឃើញកាលនៅក្មេងក្មេងកាលនោះម៉ែចុងវាយមូលក្តិចផងបោចសក់ផងអូយអូយឥឡូវនឹងស្អាតអញ្ចឹងណាអូយចង់ឃើញចិត្តដល់ណែបាទបើស្រីភេទ4 10នាក់មកឈរណែបនឹកចិត្តយើងគឺអាចឈរបានព្រោះឈ្មោះដូចជាឯងណាថយចេះឆ្ងាយទៅបើយ៉ាងកករកក្បាលមិនឃើញស្អីគាត់អញ្ចឹងហ្នឹងវិញវ៉ាន់ក្បាលរកក៏មិនឃើញដែរហ៎តមកប្រពេះតិចឯងធាក់ឥឡូវណាថយចេះឆ្ងាយទៅមិនដឹងទៀបមិនដឹងខ្ពស់មែនដឹងតាដឹងតាទៀបខ្ពស់ដឹងតាអើតអើមដកកចំហមាត់មើលអីមិនដែលឃើញមនុស្សទេអីអូមនុស្សដែលឃើញតើតែស្រីស្អាតមិនដែលឃើញសោះទេវតាទេវភៈអើយពិតមែនណៃមែនតើពិតមែនអីអត់មានបោកប្រាស់ស្អីទេស្អាតអីប៉ុណ្ណឹងខ្ញក់ណែធ្លាប់ជាប់ជាស្រីស្រស់ប្រចាំរាជវាំងមិនទាំងអួតមួយម៉ាត់ថងមិនចឹងហីបើអូយនឹងហ៎ស្រីស្រស់ប្រចាំព្រះរាជវាំងនោះហ៎អូយគ្រាន់តែលឺចង់ស្លុតអរ៉ារំជួលចិន្តាព្រោះវាចាអួតអូយធ្លាប់លឺទេសត្វហ៊ីងកាលណាដែលវាខំស្រែកបំប៉ោងសំលេងពោះវាក៏បែកលឺសូរតែផងណែមីខ្ញីមីខ្ញុកឃើញប្រក់ឲ្យជ្រើមដោយសេះដាច់បង្ហៀចុះទៅព្រះមហេសីស្ដេចយាងស្ដេចយាងម្ចាស់កូនយាងទៅឲ្យបានសេចក្តីសុខណាហើយកុំភ្លេចផ្ញើមាសប្រាំងមកឲ្យពុកម៉ែផងណាកូនណាចាអ្នកម៉ែចាអ្នកមីងព្រះមហេសីស្ដេចយាងស្ដេចយាងកុំភ្លេចណាអស់លោកមន្ត្រីទាំងអស់គ្នាឆាប់ចេញដំណើរ ទេសូម្បីតាមទីក៏គ្មានអ្នកណាគេដឹងផង ហេតុអីក៏ដើមរលួសមាសនេះជ្រុះស្លឹកអញ្ចឹងហូចទូបង្គំធ្វើមិនដឹងតែព្រះអង្គហើយព្រះអង្គហូចចុះដើមរលួសមាសឯងមិនក៏ជ្រុះស្លឹកអញ្ចឹងអ្នកណាក៏ដឹងដែរថាលោកមហាថ្លឹកកុយមិនឆ្លាតនោះហើយល្ងងណាស់អត់យីតែខ្លួនមកព្រឹកហើយដូចជាមិនស្អាតសោះគ្រាន់តែផ្លាស់រួ រួមនឹងឈុតនឹងផងជាង15ហើយព្រះមេម្ចាស់មានតែឈុតនេះទេដែលស្រស់ឆើតឆាយជាងគេដែលព្រះមហេសីពុំដែលសពប្រតិទេព្រះមេម្ចាស់តែខ្ញុំមិនពេញចិត្តព្រះមហេសីព្រះរាជាស្ដេចយាងមកដល់ហើយព្រះស្វាមីអូយព្រះស្វាមីព្រះស្វាមីខ្ញុំម្ចាស់នឹកព្រះស្វាមីខ្លាំងណាស់នាងជាអ្នកណាខ្ញុំអូយើងមិនមែននឹងខ្ញុំហើយយើងនឹងសេះខ្ញុំម្ចាស់ច័ន្ទអាច័ន្ទមរណៈមេដាហេតុអ្វីក៏ព្រះអង្គឆាបផ្លេចខ្ញុំម្ចាស់ម្ល៉េះព្រះបនាងមិនមែនជាមរណៈមេដាទេតើព្រះមហេសីមរណៈមេដាមានពីរឬក៏យ៉ាងម៉េចហេតុអីក៏ព្រះអង្គសួរអញ្ចឹងឬដូច្នេះអញចង់តែយំអូយមិនបាច់ចង់ទេមីក្អុកអើយយំត្មងទៅបើសិនជាឯងចង់ដឹងខ្លាំងណាណណចូលទៅសួរព្រះអង្គគង់នៅក្នុងដំណាក់ឯក្នុងទៅសួរខ្លួនឯងផ្ទាល់ទៅមីក្អុកឃើញទេនាងសេះឃើញច្បាស់ហើយនាងខ្ញីមាន់ព្រៃកាលមកវាហើអើវាហើដល់ត្រឡប់ទៅវិញវាបាក់ស្លាអើវាអស់អួតដូច្នេះវាត្រូវតែត្រឡប់ទៅរកកន្លែងដើមវិញអូយត្រូវហើយនាងខ្ញីអើយវាមកពីខាងណាគឺវាត្រឡប់ទៅខាងនឹងវិញហើយណោះខ្ញីណោះអយាយឯណាមរណៈមេដានេះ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 ព្រះមហេសីមរណៈមេដាហើយព្រះពោម្ចាស់នាងនេះមិនមែនជាមរណៈមេដាទេថ្ងៃស្អែកនេះនាងត្រូវប្រាប់ការពិតដល់យើងសូមក្រាបថ្វាយបង្គំទេពធីតាព្រះនាងទេពធីតាដ៏មានគុណលើសលប់ជាអ្នកប្រោសជីវិតខ្ញុំម្ចាស់មែនទេមែនហើយមរណៈមេដានាងនៅមិនទាន់អស់កម្មនាងកុំតូចចិត្តអីពេលនេះខ្ញុំម្ចាស់នឹកដល់ព្រះស្វាមីខ្លាំងណាស់សូមមេត្តាជួយដល់ខ្ញុំម្ចាស់ផងនាងយកថ្នាំទឹកនេះហើយលេបវាទៅ ឯងជានរណាខ្ញុំម្ចាស់ជាមរណៈមេដាមរណៈមេដាហេតុអីក៏អូនទៅជាបែបនេះចាំខ្ញុំម្ចាស់ទូលថ្វាយសូមព្រះអង្គមេត្តាប្រោសដល់ប្រណីដល់ខ្ញុំម្ចាស់ផងគឺពុកម៉ាក់ខ្ញុំម្ចាស់ទេដែលរៀបចំគម្រោងការនេះពុកម៉ែរបស់នាងព្រៃផ្សាយខ្លាំងណាស់មិនដែលមានទេតាំងពីមុនមកពេជ្ជឃាតចាប់នាងកាត់ជាកង់ជាកង់ធ្វើផ្អកផ្ញើឲ្យម៉ែវាដែលខ្លាចទេម៉ែម៉ែអើយជួយកូនផងម៉ែ ហើយប្រាប់ម៉ែវាថាកូនផ្ញើយកមកឲ្យ ក្រាបទូល អត់ទេព្រះអង្គអត់ទេម៉ែអើយជួយកូនផងម៉ែ អយាយ ព្រះអូខ្ញុំម្ចាស់ ថ្លើមធំហ៊ានសម្រេចឲ្យមហេសីយើងទៅមានគ្រោះថ្នាក់ដោយមិនជំនុំជាមួយអ្នកណាមួយម៉ាត់សោះ ចុះអស់លោកនាម៉ឺនសពមុខមន្ត្រីទាំងឡាយ កណាថ្លៃពិសេស សម្រេចទោសនេះដោយប្រការណាដែរ? បើតាមបទបរិអាជ្ញា ទោសនេះត្រូវប្រហារជីវិត ក្រាបទូល។ ប៉ុន្តែដោយយើងយល់ថាអកយាយធ្លាប់មានគុណសម្បត្តិចំពោះយើងជាច្រើនកន្លងមក ទោសនេះយើងនឹងសម្រាលឲ្យនៅត្រឹមនិរទេសចេញពីព្រះបរមរាជវាំងប៉ុណ្ណោះ។ ខ្ញុំម្ចាស់ ខ្ញុំម្ចាស់សូមអរព្រះគុណដល់លើលោកព្រះអង្គ ស្អាតតែរូបឆោមឯង ក្បាលចែញឹកចែញឹក អូយអូយម៉ែ តិចមកកញ្ញា ភ្លោះយ៉ាងណីនោះ តាំងពីបានចូលព្រះបរមរាជវាំង មិនក៏មិនដែលឃើញនឹកនាយើងសោះអញ្ចឹង ក្រែងម៉ែប្រាប់ថាគ្រួសារយើងនឹងបានរុងរឿងឯង អើមែនហើយណែកលៃអូន ណាមិនក៏វាស្ងាត់សូនឈឹងអញ្ចឹងវ៉ៃ ខ្ញុំក៏មិនដឹងដែរ ដឹងទេ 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 កលៃខ្ញុំនេះតន្ទឹងរង់ចាំឡើងផ្ទះសា ដើម្បីរៀបចំខ្លួនហ្នឹងណា ចូលព្រះបរមរាជវាំងឡើងផ្សារភ្នែកហើយ។ អ្នកអើយ ទៅរកត្រីទេ? យើងទៅទេវើយ សួរគ្មានខួរក្បាល ចាំទៅរកតាប៉ុងណ មកមាត់ក្រុមគ្រួសារយើងហ្នឹងអីទៅរកត្រីនោះ ដេកដល់ជាងណ គាត់បើបានកូនទៅវាំងប៉ុណ្ណឹង មកយើងហ្នឹងអាចទៅរកត្រី គ្រួសារយើងសឹកតែក្នុងរាជវាំង អូសែងស្អីមកអញ្ចេះ ម្ចាស់ផ្ទះ មានរបស់ផ្ញើមកពីវាំង ផ្ញើពីវាំង អូ ផ្ញើពីវាំង វាំង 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 រាជវាំង វាំង ចុះភ្លាមទៅ ចុះភ្លាមទៅ អឺអានេះឡើយ មានរបស់ផ្ញើមកហើយ អូកូនណាកូន ទៅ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  អានេះម៉ែវាប្រយ័ត្នធ្លាក់ ម៉ែវា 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 អូយមិនចេះប្រយ័ត្នសោះ យ៉ាងម៉េចហើយ មិនអីទេ មិនអីទេ អូមកមកហើយរបស់ផ្ញើ ចាណាម៉ែអើយ អូយចេះណា ស្រីខ្ញុំផ្ញើមកមែនទេ? ព្រះមហាសេផ្ញើផ្អកមកពីបរមរាជវាំង អូយ បើចឹងសុំសុំនេះសិនហើយណា អឺណែណែ ឈប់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  ខ្ញុំសូមផ្ដាំប្រាប់ម្ចាស់កូនខ្ញុំផងថា ថ្ងៃក្រោយផ្ញើមាសប្រាក់មកបានហើយ វាស្រួលជាង លឿនលឿន ស្រួលជាងណា ទៅចា ចា អរគុណណា អូយម៉ែអើយ ធំណា អូពីងធំយ៉ាងនេះ ឆៃបានរាប់ខែក៏នឿយ ក៏វាមិនអស់ដែរណាកលីអូន អើកូនខ្ញុំវាអញ្ចឹង វាមិនដូចកូនតាកាចាស់ឯងទេ កូនខ្ញុំណាតើមិនទាន់បានប្រមាណផង ផ្ញើផ្អកមកតាំងពីង មិនដូចមីខ្មរណៈគ្មានដា ទៅនៅក្នុងវាំង3ឆ្នាំទៅហើយ មិនដែរពលានសំបីតែប្រប៉ិនអាចចំោះមកឲ្យទេ ណែណែណែ សង្ស័យតាក្នុងពីងហ្នឹងណា មានប្រកបមាសប្រាក់មកជាមួយផង អើមែនហើយ ព្រោះអីកូនខ្ញុំនេះវាឆ្លាត អាខាងល្បិចកិច្ចកលហ្នឹងណា វាកាត់មកកលៃខ្ញុំនេះគ្មានខុសទេ អូយមិនចឹងម៉ែ ពីពេលនេះតទៅ គ្រួសារយើងពិតជារុងរឿងហើយម៉ែ អើនេះទីវាហួសវារុងរឿងទៅទៀត មែន ខ្ញុំម្ចាស់មិននឹកស្មានថាគ្រប់យ៉ាងវាគ្រាន់តែជាការសម័យសោះ ឆន្ទា អូនចង់និយាយពីអ្វី? ទឹកចិត្តស្នេហ៍របស់ខ្ញុំម្ចាស់ដែលបានថ្វាយជូនព្រះអង្គហើយ ឥឡូវនេះដូចជាកម្លាំងបានក្រេបទឹកដំលំអងបុផាហិចហាទៅរកការថ្មី ដោយពាក្យចាស់លោកពោលថាបានស្វាយណៃក្រូច ឆន្ទា នាងមិនទាន់យល់ពីបេះដូងរបស់បងទេ បានចឹងបានន័យថាព្រះអង្គនៅសពព្រះរាជហឫទ័យនឹងខ្ញុំម្ចាស់ហើយមែនទេប្រពើ? ស្នេហាដូចជាបង្អែមទទួលទានថ្ងៃនេះថ្ងៃស្អែកក៏ផ្លាស់ប្ដូរមុខថ្មីតែបញ្ហាបេះដូងវាខុសពីស្នេហាថ្ងៃស្អែកនេះបងចេញទៅសួរសុខទុក្ខប្រជានារីព្រះតម្រង់នេះតំណាងចិត្តរបស់បងនៅក្បែរអូនជានិច្ច ពីនាងសារកាឯងនឹងណាទើបព្រះអង្គលែងយកចិត្តទុកដាក់ជាមួយនឹងយើងនាងឯងជាឧបសគ្គឯងនាងខ្ញីអើយនាងខ្ញីនាងឯងទៅណាហ៎អចាព្រះស្នំយកវាទៅបើករំឲ្យអស់ស្អីគេនឹងព្រះស្នំអូយគឺណែសារកាឯងមិនស្គាល់ទេស្គាល់តើយកវាទៅបើករំទាំងរស់អូយក្បាលវានេះធ្វើសម្លខួឯខ្លួនវានេះឆាគ្រឿងអូយអត់ហ៊ានទេព្រះស្នំខ្ញុំខ្លាចណានេះរង្វាន់អូយបោចបានតើព្រះស្នំឯងច្បាស់ជាងាប់ដោយសាសនាដៃយើងជាមិនខានកុំប្រាប់អ្នកណាឲ្យសោះហើយចំពោះនេះបាត់ឲ្យចិត្តផងណែຕົកចិត្តលើសេះចោះព្រះស្នំហើយដល់ណាទៀតខ្ញុំបោចមិនឲ្យសល់រោមមួយទេចាសារកាអើយតាមពិតខ្ញុំមិនចង់មានបាបជាមួយឯងទេតែវាធ្វើម៉េចបើខ្ញុំវាស្រឡាញ់មាសជាងឯងអូផ្លេចស្លឹកគ្រៃខ្ញីអីអស់អាលីងមកវិញចាំកាច់កឯងយកអាព្រះតម្រង់នឹងតតែបានទុកឯងទាំងសិនឯងយីចង់រត់ទៀតចាំមើលយើងមកវិញអីណែអញកៅនឹងសារកាបានចាប់មានរោមយ៉ាងអញ្ចឹងតើនរណាធ្វើបាបឯងទៅហ៎អញខានទេតែទាំងសម្រាប់ខ្ញុំជួយខ្ញុំផងបានបតាអើមិនអីទេនាងសារកាមកនៅជាមួយខ្ញុំទៅណាចាំខ្ញុំជួយចិញ្ចឹមទម្រាំតែឯងដោះរោមដោះស្លាប់ឡើងវិញណាមកចូលមកមកកុំខ្លាចអីចូលមកចូលមកលោកមើលផ្អកសិនប្រកាសជាមានមាសពេជ្របង្កប់នៅក្នុងនេះហើយកូនម៉ែអើយអូយអូ ត្រីស្អីចេះលោកអើយសាច់ល្អណាស់នេះអូយកូនមាសម្ដាយអូយអូយមើលទៀតសិនប្រកាសជាមានជាមិនខានមាសពេជ្រកូនខ្ញុំហើយអីអើយចោះប៉ះស្អីរឹងរឹងហ្នឹងអូស្អីចេះយីអេត្រីស្អីអេអេអេមីខ្ទីអើយមីខ្ទីមើលត្រីស្អីមើលជួយមើលអញមើលត្រីត្រីស្អីគេដៃម៉ែដៃត្រីស្អីដៃមនុស្សហើយហាងឯងកុំចេះតែមកភ័យអញមីចៅស្អីចង្អៃមីនេះដល់ត្មងចេះមកភ័យអញទៅកើតខ្ទីជួយមើលថៃស្អីខ្ទីអានឹងថៃស្អីគេជើងម៉ែជើងអីជើងថៃស្អីគេមីខ្ទីជើងមនុស្សម៉ែហើយមីហងឯងកុំចេះតែនិយាយមីហងឯងកុំចេះតែបំភ័យអញមីចង្អៃខ្ញុំទៅអីទៅម៉ែអើយមីហងចង់ទៅណាអញក្បាលមកចន្លោះឥឡូវណាក៏មកបំភ័យអញកាន់ចន្លោះណាទុកអញមើលអូយមីខ្ទីអើយមីខ្ទីសោតសោតស្អីម៉ែសោតមីសោតស្អីម៉ែអូយសោតមីអូមីខ្ទីអើយហាងឯងចេះតែបំភ័យអញមីហាងឯងនេះសោតមាអូយកឡមាសពេជ្រទៀតផងហងអើយរឹងរឹងមីខ្ទីអូយតែប៉ុណ្ណេះយើងបានខ្លាចជាអ្នកមានហើយមីខ្ទីថៃទៀតហើយកលីអើយស្រែកជំទាវទៅកដាលទៀតបែបនេះហើយជិះមិនមានរឿងអីបានជាស្រែកជំទាវលីដល់ផ្ទះគេដល់20បែបនេះហ៎ចាណៃចាណៃចាណៃហ៎វាយ៉ាងម៉េចយ៉ាងម៉េចហ៎វាយ៉ាងម៉េចចាណៃយ៉ាងម៉េចវាស្លាប់ហើយស្លាប់ហ៎ស្លាប់យ៉ាងម៉េចបងបងនៅពីងជាបងចាណៃម៉ែក្រែងម៉ែប្រាប់ថាគ្រួសាររឿងរឿងអីម៉ែវិវហើយកលីបរិជាទ្រង់ជាហើយអូមិនស្រួលទេមិនស្រួលទេណាឆាប់ឆាប់ដល់ទៅមិនអោបពីងធ្វើស្អីទៀតឆាប់ដល់ទៅបាច់តែក្បាលទៅ7កណ្ដាលឆាប់ដល់ទៅមកកលីបានហើយបានហើយជប់អោបពីងទៅឆាប់ដល់ទៅនេះមិនបានទៀតណែណែខាងនេះខាងនេះខាងនេះមកខាងនេះអូយអលឿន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 អូយនាងខ្ញីក្បាក់ក្បាលអញណាហើយសម្បុកដូចមេជ្រូកអញ្ចឹងអូយចាប់អានាងនេះវើយអូយអស់ពីជើងដៃណោះរួចមួយណាចេះនាងឆាំទៀងនាងនេះមកស្អាតតែទៅតែក្លៀកស្អុយអូប្រហែលជានាងមួយនោះហើយមុខស្អាតមិនក៏ចិត្តអាក្រក់ម្ល៉េះយើងត្រូវតែសងសឹកឲ្យអូនសារិការបស់យើងហើយអើយអើយអើយជួយផងអើយចៅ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 មិនមែនចៅទេមិនមែនចៅស្អីអូយធៀបធៀបអូយធៀបកណាមានរឿងអីយើងយើងដាច់ច្រមុះហើយជួយយើងផងអើយជឿណាអូយហេតុអីក៏ឈាមច្រើនណាស់ព្រះស្នំ អើយកលីហើយកលីអានឹងហើយក្នុងលោកីគ្មានគូប្រៀបនោះណែក៏មកបន្តខ្ញុំអ្នកណាគេទៅដឹងទៅថាក្នុងលោកនោះមានអ្វីខ្ពស់ជាងមេឃទៀតអើយម៉ែឯងនេះអត់ណាសុទ្ធតែគ្រួសារយើងរងរឿងឥឡូវរងរត់ហើយចុកជើងចង់ងាត់ទៅហើយណែកុំល្អបាញ់ធាក់បាក់ចកេះឥឡូវម៉ែបងឲ្យចុកជើងផងអើយកាន់ខ្លួនឯងណាអើយមកមកអុយម៉ែអូច្រើនណាស់ទៅទៅជួបគ្នាហ្នឹងហើយទៅទៅខាងនោះទៅខាងនោះមកនោះខាងនោះរត់ទៅដល់ណាទៅដល់ណីទៀតឯងខំប្រឹងឡើងកុំរអ៊ូពេកមកមកមកកូនមកអូយម៉ែអើយ ម៉ែឯងអីរត់លឿនខ្លាំងម្ល៉េះម៉ែ អូយអញខ្លាចនឹងណាមីខ្ទី អូយ អូយអូយ ពុកអើយទៅខាងនោះខាងនោះខាងនោះ អូយអូយអូយ មក ជ្រៅអូយម៉ែ ងើបឡើង អូយម៉ែ អូយអូយអូយ អូយចុកជើងណាស់កាត់ដល់ទៅនេះកាត់ដល់ អើយហត់ណាស់ សម្រាប់សិនទៅ ចុកជើងដែរមីខ្ទីអើយ ឈប់សិនទៅ អូយរត់អីក៏រត់ម៉េះ រត់កាត់ដល់ទៀត ណា អើយកុំល្អបាច់ អញថ្លង់ណាស់ ណែ កុំឆ្លោះគ្នាទៅមើលបានទេ ធុញម៉ែ អាស្អីអាស្អីអាស្អីស្អី ណែលោកមន្ត្រី ខ្ញុំដូចជាចិនរឹកលោកមហាស្ថិតកុយនឹងដល់ហើយ ចោះចិនរឹករឿងអី រឿងស៊ីម៉ុនវត្តហ្នឹងណា មានស្គាល់ព្រះបិតាខ្ញុំម៉ែ ឬជនណាជាបិតារបស់ក្មួយ ខ្ញុំសួរអំមិនក៏អមសួរខ្ញុំវិញ ណែ ជួនកាលក្មេងក្មេងវាឆ្លាតជាងមនុស្សចាស់ អាម៉េចដេញតនចង់ជន់កែងហ៎ ណែណែក្មួយ អ៊ំសុំសួរបន្តិច ឬជាបិតាក្មួយឈ្មោះអីដែរ បាទ ព្រះវិបុលធនមានរាជា ហេ មិនក៏អី ខ្ញុំសួរអមឯងថាមានស្គាល់ទេ ស្ដេចផែនដី ខ្ញុំសួរលោកអ៊ំថាមានស្គាល់ទេ ស្គាល់តាព្រះតម្រងនេះ យើងបានបំពាក់ឲ្យមហេសីរបស់យើង ហេតុអីក៏ធ្លាក់មកលើដៃរបស់ឯងហើយ ឯងនេះយើងកំពុងតែរកមុខណា ឥឡូវបានជួបហើយតាព្រះរាជា ព្រះមេដាឯងព្រះនាមអ្វី ហេតុអីក៏ព្រះអង្គមិនសួរឈ្មោះទូព្រះបង្គំ ណែ មិនក៏ឯងមិនឆ្លើយនឹងព្រះរាជអង្គការរបស់ព្រះអង្គ តាមក្បួនច្បាប់ពីបរមបុរាណ ត្រូវសួរឈ្មោះអ្នកដែលនៅចំពោះមុខសិនថាឈ្មោះអ្វី ព្រះនាមអ្វី ចាំសួរអ្នកដែលនៅឆ្ងាយជាក្រោយ ចុះចំមកឯងឈ្មោះអី ទូលព្រះបង្គំព្រះនាមព្រះរាជកុមារបទុមវង្ស ចុះព្រះមេដាឯងអាចប្រាប់យើងបានទេ ទូលព្រះបង្គំគិតថាព្រះអង្គទ្រង់ជ្រាបហើយពីព្រះនាមព្រះមេដារបស់ទូលព្រះបង្គំ ព្រះមេដាឯងព្រះនាមអី ព្រះនាមស្ត្រីខត្តយាមរណៈមេដាបរមបុត្រក្រាបទូល អរណែ ឥឡូវនេះព្រះមេដារបស់ឯងនៅជាមួយអ្នកណា នៅជាមួយលោកតាមនីអីសី មានបរិសណាផ្សេងទៀតទេ មានក្រាបទូល អ្នកណាគេ គឺទូលបង្គំ អូ អញ្ចឹងទេ អស់លោកអ្នកម៉ឺនសពមុខមន្ត្រី កណាថ្លៃពិសេស ត្រូវរៀបចំក្បួនទៅដង្ហែព្រះមហេសីរបស់យើងចូលក្នុងបរមរាជវាំងវិញណា ទទួលបរិញ្ញាបញ្ជាក្រាបទូល ធ្វើព្រះភ័ក្ត្រស្រងូតស្រងាត់នឹកណាណាមែនទេ ព្រះមេដានឹកលោកតាមនីអីសី ប្រហែលមិនមែនទេដឹង អញ្ចឹងឲ្យនឹកអ្នកណា អ្នកនៅចិត្តខំនឹកសឹងស្លាប់បែរជាធ្វើប្រងើយធ្វើ ម៉េ ហី ចព្រះអង្គអស់ពេលយ៉ាងយូរទឹកខ្មុំនៅតែស្ថិតនៅក្នុងព្រះអង្គព្រះអង្គដដែល បងមិនជឿថាអូនសំណោះសម្ដីទឹកខ្មុំរបស់បងទេបងមើលក៏ដឹងថាអូននិយាយកុហក ព្រះមេដាកុហករឿងអីទៅព្រះបិតា អូនមិនសំណោះសម្ដីរបស់បងទេគឺអាឡ័យ អាឡ័យស្អីទៅព្រះអង្គ អ្វីដែលអូនគិតថាវាផ្អែមជាងទឹកខ្មុំទៅទៀតនោះបងកំពុងតែគិតថាអនុស្សាវរីយ៍ដែលអូនបានទទួលវាគ្រាន់តែផ្អែមដូចទឹកខ្មុំប៉ុន្តែអ្វីដែលអូនមិនទាន់បានជួបនៅគ្រាចុងក្រោយនោះគឺវាផ្អែមជាងទឹកខ្មុំទៅទៀត ស្អីទៅព្រះអង្គ ពេលដល់ព្រះរាជដំណាក់អូននឹងដឹងថាអ្វីដែលផ្អែមជាងទឹកខ្មុំនោះ។